ជាជំងឺដែលមិនផ្ដល់រោគសញ្ញាអ្វីគួរឲ្យចាប់អារម្មណ៍មុនដល់ដំណាក់កាលធ្ងន់ធ្ងរទេហើយដូច្នេះហើយបានជាគ្រូពេទ្យនិងរូបអ្នកជំងឺផ្ទាល់ធ្វើការព្យាបាលនិងទៅព្យាបាលជំងឺដ៏ស្ងៀមស្ងាត់មួយក្រុមនេះច្រើនតែចង់ហួសពេលបន្តិចតាមការពិតប្រសិនបើគេអាចយកចិត្តទុកដាក់មើលថែជំងឺនេះតាំងពីដំបូងឬក៏ភ្លាមពិនិត្យព្យាបាលឲ្យចំទិសដៅនិងចំប្រភេទជំងឺនោះគេនឹងអាចកាត់បន្ថយឬក៏បញ្ឈប់បានទាំងស្រុងការវិវត្តនៃជំងឺតែម្ដងមនុស្សស្រីមនុស្សប្រុសចាស់ក្មេងជនណាក៏អាចរងគ្រោះកើតជំងឺតម្រងនោមដែរមានជំងឺច្រើនណាស់ដែលកើតនៅនឹងតម្រងនោមឬក៏ធ្វើឲ្យតម្រងនោមខូចជំងឺនោះខ្លះបង្កមកពីការបង្ករោគមានមីក្រូបជំងឺខ្លះទៀតបណ្ដាលមកពីប្រព័ន្ធការពារខ្លួនមានដំណើរការខុសប្រក្រតីដោយប្រការណាមួយដោយភ្លាមជាហេតុធ្វើឲ្យតម្រងនោមរងគ្រោះជួនកាលទៀតគឺបណ្ដាលមកពីតម្រងនោមខ្លួនឯងបានស្រូបសារធាតុពុលមានជាអាចសារធាតុពុលនៅក្នុងថ្នាំជំងឺដែលប៉ះពាល់សរសៃឈាមមានជាអាចឡើងឈាមទឹកនោមផ្អែមក៏អាចបំផ្លាញតម្រងនោមដែរការបំផ្លាញតម្រងនោមគឺតាមរយៈការបង្កផលប៉ះពាល់បន្តិចម្ដងទៅលើចំណែកណាមួយនៃតម្រងនោមដែលជាអ្នកច្រោះឈាមតម្រងនោមក៏លែងបំពេញតួនាទីបានត្រឹមត្រូវមិនអាចដំណើរការបានដោយពេញលេញនៅប្រទេសបារាំងករណីតម្រងនោមធ្លាក់ក្នុងសភាពធ្ងន់ធ្ងរខ្លាំងព្រោះមានដើមហេតុកើតជំងឺទឹកនោមផ្អែមនិងឡើងឈាមបានក្លាយទៅជាបុព្វហេតុចម្បងជំរុញឲ្យមានការព្យាបាលដោយលាងឈាម dialyse ជាចុងក្រោយគ្រប់តម្រងនោមរបស់គ្រប់មនុស្សមិនថាស្បែកសស្បែកខ្មៅស្បែកលឿងស្រីឬប្រុសទេតែងតែចាស់ទ្រុឌទ្រោមទៅតាមវ័យចាប់ពីអាយុ60ឆ្នាំឡើងទៅសមត្ថភាពរបស់តម្រងនោមធ្លាក់ចុះ 10% ជារៀងរាល់10ឆ្នាំម្ដងយើងស្ដាប់ប្រសាសន៍របស់លោកវិជ្ជបណ្ឌិតសាស្ត្រាចារ្យ Bruno Moulin. Et oui, exactement, on a affaire à des maladies qui en fait sont des tueurs. Les maladies rénales, contrairement à l'infarctus, par sans avoir eu de symptômes. ទើបយើងអាចរស់រានមានជីវិតនៅលើដីបានខ្ញុំនិយាយយ៉ាងដូចនេះមកពីខ្ញុំចង់ប្រៀបធៀបអំពីតួនាទីដ៏សំខាន់របស់តម្រងនោមយើងមើលត្រីដែលមានតម្រងនោមមានតួនាទីបឋមបំផុតត្រូវបង្ខំចិត្តស្រូបផឹកទឹកជាប្រចាំហើយក៏ត្រូវបញ្ចេញចោលជាប្រចាំដែរតែមនុស្សយើងវិញមួយថ្ងៃច្រោះទឹកច្រោះឈាមបានជាង180លីត្រតែស្រូបយកមកវិញដល់ទៅ 99.5% ដោយបញ្ចេញចោលតែ1លីត្រកន្លះទៅ2លីត្រប៉ុណ្ណោះនេះមានន័យថាយើងអាចបំផ្លាញសារធាតុពុលចេញពីខ្លួនដោយចំណាយទឹកតិចដែលអនុញ្ញាតឲ្យមនុស្សយើងរស់នៅលើដីបានមិនបាច់ត្រូវការរស់នៅក្នុងទឹកព្រៃត្រី sur le milieu terrestre et non dans le milieu marin. Comme les fonctions d'élimination des reins បាទតម្រងនោមលែងដំណើរការបន្តិចម្ដងយើងនឹងមានស្តុកសារធាតុអំបិលទឹកកាន់តែច្រើនឡើងយើងនឹងមានសភាពតានតឹងជាលំដាប់យើងនឹងមិនអាចកម្ចាត់សារធាតុមួយចំនួនដូចជាសារធាតុប៉ូតាស្យូមដែលហេតុថាតម្រងនោមក៏មានតួនាទីផលិតវីតាមីន D សកម្មអីចឹងហើយយើងនឹងមានសុខភាពឆ្អឹងចុះខ្សោយប្រសិនបើមានជំងឺតម្រងនោមឬក៏មានបញ្ហាខ្វះគ្រាប់ឈាមក្រហមផងពីព្រោះថាតម្រងនោមនេះយើងមិនសូវដឹងទេតាមការពិតទៅក៏មានចំណែកចូលរួមជាអ្នកផលិតអរម៉ូនដែរ on devient progressivement anémique. Les raisons d'aller rechercher une maladie rénale sont naturellementតម្រងនោមគឺក្នុងករណីអ្នកជំងឺមានរោគឡើងឈាមទឹកនោមផ្អែមជាប់នឹងខ្លួនអ្នកជំងឺដែលមានអាការៈខ្សោយតម្រងនោមធ្ងន់ធ្ងរ 50% គឺមានជំងឺទឹកនោមផ្អែមហើយអ្នកមានឪពុកម្ដាយកើតជំងឺខ្សោយតម្រងនោមនិងអ្នកមានជំងឺមួយចំនួនផ្សេងទៀតដូចជាជំងឺពាក់ព័ន្ធនឹងប្រព័ន្ធការពារខ្លួនជំងឺបង្ក
រោគជំងឺមេតាបូលិករលាកតម្រងនោមញយៗសុទ្ធតែងាយផ្ដល់គ្រោះថ្នាក់ដល់តម្រងនោមទាំងអស់ជាចុងក្រោយគឺអាយុពីព្រោះតម្រងនោមចុះខ្សោយនិងចាស់ទ្រុឌទ្រោមទៅតាមវ័យរបស់មនុស្សដូច្នេះយើងអាចនិយាយបានថាចាប់ពី60ឆ្នាំឡើងទៅវាគឺជាការចាំបាច់ដែលត្រូវតែធ្វើតេស្តវិភាគទឹកនោមវិភាគឈាមដើម្បីបានដឹងអំពីស្ថានភាពតម្រងនោមបើទោះបីជាគ្មានសញ្ញារោគអ្វីក៏ដោយហើយមិនភ្លេចទេការវាស់ឈាមជាប្រចាំ la fonction rénale. Bien évidemment, faut pas oublier la prise de la pression artérielle. ជាទូទៅនៅពេលតម្រងនោមមានដំណើរការមិនស្រួលសរីរាង្គកាយរបស់មនុស្សយើងអាចទទួលរងផលវិបាកមួយចំនួនដូចជាបត់ជើងតូចញឹកញាប់ពេលយប់មានក្លិនមិនល្អក្នុងមាត់បាយលែងឆ្ងាញ់ថប់រងាក់រងើចង់ក្អួតរមាស់ស្ពឹកស្រពន់ពេលយប់ត្របកភ្នែកប៉ោងហើមជើងហើយបើការខ្សោយតម្រងនោមនោះឈានដល់កម្រិតចុងក្រោយទៀតនោះជាតិប៉ូតាស្យូមកាន់តែឡើងខ្លាំងរហូតបង្កជាការស្ពឹកស្រពន់ជាប់ឬក៏ឡើងដល់គាំងបេះដូងដល់ស្លាប់តែម្ដងផងដូច្នេះដើម្បីការពារកុំឲ្យជួបគ្រោះមានជំងឺនៅតម្រងនោមលោកសាស្ត្រាចារ្យវិជ្ជបណ្ឌិត Bruno Moulang សូមផ្ដល់អនុសាសន៍ដូចខាងក្រោមនេះ Alors prévenir les maladies rénales, c'est surtout essayer de dépister très en amont សុខភាពតម្រងនោមឲ្យកាន់តែឆាប់តាមរយៈការវិភាគទឹកនោមវិភាគឈាមប្រុងប្រយ័ត្នបើដឹងថាមានក្រុមគ្រួសារធ្លាប់កើតជំងឺតម្រងនោមអ្នកមានជំងឺទឹកនោមផ្អែមរលាកផ្លោកនោមញយៗដែលបង្កឲ្យក្តៅខ្លួនគឺមានន័យថាធ្លាប់បានប៉ះពាល់ដល់តម្រងនោមហើយបើឃើញមានអាការៈហើមជើងក៏ដោយក៏គួរតែគិតដល់តម្រងនោមដែរអាការអនុវត្តនិងគោរពវិន័យអនាម័យជីវិតដែលថែមទាំងអាចជួយរួមចំណែកការពារប្រឆាំងទប់ទល់នឹងជំងឺសរសៃឈាមបេះដូងនិងមេតាបូលិកផ្សេងៗក៏អាចជួយទប់ស្កាត់ជំងឺតម្រងនោមដែរអនាម័យក្នុងជីវិតក្នុងការរស់នៅប្រចាំថ្ងៃគ្មានអ្វីក្រៅពីបរិភោគទឹកទៅតាមសេចក្តីស្រេកឃ្លានរបស់សរីរាង្គកាយយ៉ាងហោចណាស់1លីត្រក្នុងមួយថ្ងៃនិងបរិភោគតាមសម្រួលតាមសេចក្តីត្រូវការបែងចែកពេញមួយថ្ងៃមិនបាច់ប្រឹងបរិភោគម្ដង1លីត្រទេពីព្រោះអាចធ្វើឲ្យតម្រងនោមប្រឹងធ្វើការហួសកម្រិតបរិភោគចំណីអាហារមានដំណឹងបន្លែសាច់លាយគ្រប់គ្នាដើម្បីធ្វើយ៉ាងណាកុំឲ្យឡើងទម្ងន់ជ្រុលជាពិសេសទៀតនោះគឺមិនទទួលទានអាហារដែលមានជាតិប្រៃពេកពីព្រោះការប្រៃដែលនាំឲ្យកើតជំងឺឡើងឈាមធ្វើកីឡាធ្វើពលកម្មជាប្រចាំហើយមួយវិញទៀតចូលប្រុងប្រយ័ត្ននឹងសារធាតុមួយចំនួនដែលអាចបំពុលក្រលៀនដោយត្រូវជៀសវាងឲ្យបានជាដាច់ខាតការប្រើប្រាស់ថ្នាំអង់ទីអាហ្វ្លាម៉ាទ័រដោយខ្លួនឯងពពួកអាស្ពីរីនពពួកថ្នាំបំបាត់ការឈឺចាប់ដូចយ៉ាងប៉ារ៉ាសេតាមុលក៏អាចបំពុលតម្រងនោមបានដែរប្រសិនបើយើងបរិភោគច្រើននៅរយៈពេលយូរជៀសវាងការប្រើថ្នាំលាយទឹកថ្នាំបុរាណដែលជាល្បាយឬឈើឬស្មៅដើមឈើផ្សេងៗគ្មានប្រភពនិងអត្តសញ្ញាណច្បាស់លាស់ថ្នាំខ្លះស្លឹកឈើខ្លះដែលអាចបំពុលមិនត្រូវធៀបជាមួយនឹងតម្រងនោមទេសូមប្រុងប្រយ័ត្ននឹងរបបចំណីអាហារដែលប្រកបទៅដោយសារធាតុប្រូតេអ៊ីនកាឡូរីខ្ពស់ពីព្រោះវាងាយនឹងធ្វើឲ្យតម្រងនោមយើងនឿយហត់ណាស់ដើម្បីរួមចំណែកក្នុងឱកាសទិវាតម្រងនោមពិភពលោកថ្ងៃទី13មីនាសូមអញ្ជើញពិសាទឹកម្នាក់មួយកែវ Le jour de la journée mondiale du rein, il faut boire tous un verre d'eau. ជំងឺតម្រងនោមដែលល្បីល្បាញនិងគួរឲ្យភ័យខ្លាចជាងគេគឺខ្សោយតម្រងនោមរ៉ាំរ៉ៃជំងឺនេះគឺជាផលវិបាកបន្សល់ទុកពីការអភិវឌ្ឍនៃជំងឺផ្សេងៗទៀតនៅនឹងលើតម្រងនោមគេហៅជំងឺខ្សោយតម្រងនោមថារ៉ាំរ៉ៃដល់រាប់ណាក្រលៀនបាត់បង់សមត្ថភាពលែងបំពេញការងារបានជាលំដាប់ហើយមានដំបៅនៅលើតម្រងនោមទៀតក្នុងករណីទូទៅជំងឺនេះវិវត្តបន្តិចម្ដងធ្ងន់ទៅអូសបន្លាយរាប់សិបឆ្នាំមនុស្សមានផ្ទុកជំងឺតម្រងនោមអាចរស់រានមានសុខភាពល្អដោយមនុស្សធម្មតាគ្មានអ្វីគួរឲ្យសង្ស័យនិងចាប់អារម្មណ៍ឡើយបើទោះបីជាតម្រងនោមនោះខូចមានជំងឺមានដំណើរការបានត្រឹមតែពី10ទៅ20% ក៏ដោយទាល់តែដល់ដំណាក់កាលធ្ងន់ធ្ងរខ្លាំងទើបមានលេចចេញជារោគសញ្ញាខ្លះមកក្រៅឲ្យយើងបានដឹង